សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្រក់ទឹកភ្នែកព្រោះតែអាណិតម៉ែពេកប្អូនប្រុសពីរនាក់នេះបានធ្វើរឿងពិសេសមួយដែលធ្វើឲ្យគេរំជួលចិត្តគ្រប់គ្នានោះគឺចាសូមតាមដានព័ត៌មាននេះទាំងអស់គ្នានៅពេលថ្មីថ្មីនេះមានករណីក្មេងប្រុស2នាក់ដេកលើគំនរដំឡូងទាំងរងាខ្វះភាពកក់ក្ដៅដោយសារតែគ្មានកន្លែងសម្រាកសមរម្យខណៈពេលដែលពួកគេទៅតាមម្ដាយស៊ីឈ្នួលកាប់ដំឡូងឲ្យគេនៅខេត្តសៀមរាបបង្កឲ្យមានការអាណិតអាសូរស្ទើរខ្លោចចិត្តគ្រប់គ្រប់គ្នាគណនី Facebook មួយមានឈ្មោះថាសម្បត្តិកូនខ្មែរស្រឡាញ់កម្ពុជាដែលជាបងប្រុសបង្កើតរបស់ក្មេងទាំងពីរបានរៀបរាប់ទាំងខ្លោចចិត្តអាណិតប្អូនប្រុសតូចតូចបានសរសេរនៅក្នុង Facebook ថាប្អូនប្រុសរបស់បងអើយអាណិតប្អូនប្អូនណាស់តែធ្វើម្ដេចបើគ្រួសារយើងក្របងពិបាកចិត្តណាស់សារប៉ុន្មានឃ្លាអមជាមួយនឹងរូបថតប្អូនប្រុសពីរនាក់ដេកលើគំនរដំឡូងមិនទាន់កាត់ជ្រៀកបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមរំជួលចិត្តអាណិតជាខ្លាំងតាមរយៈរូបថតកុមារបងប្អូនទាំងពីរនាក់មានសភាពហត់នឿយអស់កម្លាំងរាងកាយប្រឡាក់ដោយធូលីដីជាប់ដំឡូងសម្លៀកបំពាក់ចាស់ចាស់ខោខ្លីអាវដៃខ្លីផងហើយទំនងជាមិនទាន់បានងូតទឹកផងបានសំងំដេកក្រវៀនវៀនក្បែរគ្នាគ្មានកន្ទេលខ្នើយមុងត្រូវមុខខំដោយបង្ហាញពីភាពកណ្ដោចកណ្ដែងនិងកំសត់ពន់ពេកខណៈដែលក្មេងៗដតីមានអាយុស្របាលគ្នាកំពុងតែកេងលក់ស្កប់ស្កល់នៅជួបជុំគ្រួសារយ៉ាងមានសេចក្តីសុខព្រោះតែក្រពះទៅក្រុមគ្រួសាររបស់គាត់ខំធ្វើការទាំងថ្ងៃទាំងយប់គ្មានកន្លែងសម្រាកសមរម្យនិងប្រើសមាជិកទាំងអស់ក្នុងផ្ទះចាញ់ជួយរកចំណូលផ្គត់ផ្គង់គ្រួសារបន្ទាប់ពីមានការបង្ហោះបែបនេះមកធ្វើឲ្យមនុស្សជាច្រើនបញ្ចេញគំនិតផ្សេងៗគ្នាបែបក្តុកក្តួលថាពួកវានៅក្មេងៗអញ្ចឹងជួបការលំបាកបែបនេះយើងជាបងនោះណាទៅទប់ទឹកភ្នែកបានទៅឯអ្នកខ្លះទៀតនិយាយថាឪពុកម្ដាយគួរកុំយកកូនទៅតាមអីគួរឲ្យគ្នានៅរៀនសូត្រវិញល្អជាងបើនាំគ្នាទៅដាច់ការសិក្សាហើយយល់ល្អឲ្យគ្នាទៅរៀនវិញបងប្រុសជាពលករស្រុកថៃនេះបានបន្ថែមថាខ្លួនដេកយំមួយយប់ហើយពេលប្អូនផ្ញើរូបពួកវាឲ្យមើលបែបនេះចាតាមរយៈរូបភាពនេះពិតជាធ្វើឲ្យយើងក្តុកក្តួលនិងរំជួលចិត្តខ្លាំងមែនទែនដោយសារតែប្អូនប្អូននៅក្មេងហើយពេលយប់អាធ្រាត្រប្អូនប្អូនបានសម្រាកនៅលើដំឡូងមើលទៅពិតជាកំសត់ខ្លាំងមែនទែនដោយគ្មានខ្នើយគ្មានមុងអីឲ្យបានត្រឹមត្រូវហើយថែមទាំងមុខខំទៀតមនុស្សយើងកើតមកគឺមានវាសនាខុសៗគ្នាដូច្នេះហើយប្រសិនបើយើងកើតនៅគ្រួសារដែលអាចមានលទ្ធភាពឲ្យយើងបានរៀនចូលខិតខំរៀនសូត្រកុំចំណាយពេលអត់ប្រយោជន៍ក្នុងការដើរលេងឬមួយក៏ធ្វើអំពើមិនល្អយើងឃើញរូបភាពនេះជាដើមគឺជាក្មេងៗដែលកើតនៅគ្រួសារដែលក្រលំបាកដូច្នេះហើយគេនៅក្មេងប៉ុន្តែគេត្រូវតែជួយរកថវិកាដើម្បីផ្គត់ផ្គង់ក្រុមគ្រួសាររបស់គេខណៈពេលដែលក្មេងៗដតីទៀតដែលមានអាយុស្របាក់ស្របាលនឹងគេគឺកំពុងតែសម្រាកនៅផ្ទះគេងលក់យ៉ាងស្កប់ស្កល់បាត់ទៅហើយចា៎ហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា
សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា